الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. យើងចូលដល់ Hadith ទី368តទៅទៀតនៅក្នុងគីតាបនេះហើយយើងតពីចំពោះពីមុនពោលចំពោះពីមុនគឺយើងរៀនអំពីការសួរសុខទុក្ខអ្នកដែលបានសាងកុសលអង្គុយជាមួយពួកគេសេពគប់ពួកគេរហូតដល់ចប់ក្នុងបាបហ្នឹងអញ្ចឹងយើងតពីបាបហ្នឹងតទៅទៀតហើយយើងចូលដល់ Hadith ទី368عن أبي موسى الأشعري رضي الله عنه أن النبي صلى الله عليه وسلم قال المرء مع من أحب رواه البخاري ومسلم وفي رواية قال قيل للنبي صلى الله عليه وسلم الرجل يحب القوم ولما يلحق بهم قال المرء مع من أحب شان يومون قم حديثني تا نبي صلى الله عليه وسلم بان براب جنة ويكلا أمبي أبي موسى الأشعري رضي الله عنه ជាការពិតណាស់ نبي صلى الله عليه وسلم មានប្រសាសន៍ថា المرء مع من أحب មនុស្សម្នាក់នឹងនៅជាមួយអ្នកដែលគាត់ស្រឡាញ់អញ្ចឹងអ្នកណាដែលគាត់ស្រឡាញ់គាត់នឹងនៅជាមួយអ្នកនឹងហើយណាកាលនេះបានប្រាប់យ៉ាងដូចនេះអញ្ចឹងវាមានរីវ៉េបផ្សេងទៀតណាមកបញ្ជាក់ប្រាប់ قال قيل للنبي صلى الله عليه وسلمមានសក្តីរាយការណ៍មួយបញ្ជាក់ប្រាប់ថាមានបរិះម្នាក់និយាយទៅកាន់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំសួរនប៊ីថាអញ្ចេះអររ៉ាយូលូយូហ៊ីបុលកោមាវ៉ឡាម៉ាយលហាកូប៊ីហ៊មមានថាចង់សួរនប៊ីណាក៏ថាបរិះម្នាក់គាត់ស្រឡាញ់ក្រុមណាមួយតែគាត់មិនបានធ្វើទង្វើឲ្យដូចជាក្រុមនឹងទេកលនប៊ីមានប្រសាសន៍ថាអលម៉ារូម៉ាមិនអហាបមនុស្សម្នាក់នឹងនៅជាមួយអ្នកដែលគាត់ស្រឡាញ់ចង់និយាយថាអញ្ចេះសាហាបាតរ៉ាឌីយ៉ាឡោះអានហុំពួកគាត់ស្រឡាញ់គ្នារាប់អានគ្នាខ្លាំងបំផុតរ៉ាឌីយ៉ាឡោះអានហុំអ៊ីជម៉ាអ៊ីនដោយពួកគាត់កាលដើមឡើយនោះណាកាលក្នុងសម័យយេហ៊ីលីយ៉ាពួកគាត់គឺជាអតីតសត្រូវនឹងគ្នាច្បាំងនឹងគ្នាចូលសមរភូមិតែនៅពេលដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហ៊ីដាយ៉ាឲ្យពួកគាត់ចូលកាន់សាសនាអ៊ីស្លាមណាពួកគាត់មានការស្រឡាញ់គ្នារាប់អានគ្នាជិតស្និទ្ធបំផុតរវាងពួកគាត់ណាគាត់ឲ្យលំទោនគាត់ចេះយោគយល់គ្នាចេះអធិស្ឋានឲ្យគ្នាគាត់ស្រឡាញ់គ្នាមែនទែនសាហាបតរ៉ាឌីយ៉ាឡោះអានហុំអញ្ចឹងមានបុរសម្នាក់មកសួរនប៊ីថាអញ្ចេះអររ៉ាយូលូយូហ៊ីបុលកោមណាមានមនុស្សម្នាក់ណាគាត់ស្រឡាញ់ក្រុមមួយចង់និយាយថាក្រុមហ្នឹងគឺជាក្រុមដែលសលះសលះហ៊ីនក្រុមជាអ្នកដែលធ្វើអំពើល្អគោរពសក្ការៈទៅចំពោះអល់ឡោះសុបហានាហ៊ូវ៉ាតាឡាកោតខ្លាចទៅចំពោះទ្រង់និយាយចំគឺអ្នកក្រុមដែលធ្វើអាម៉ាលអ៊ីបាដាទៅចំពោះអល់ឡោះសុបហានាតាឡាម្នាក់ហ្នឹងស្រឡាញ់មនុស្សមួយក្រុមដែលសារតែពួកគាត់គោរពសក្ការៈទៅចំពោះអល់ឡោះសុបហានាហ៊ូវ៉ាតាឡាវ៉ាឡាម៉ាយលហាកូប៊ីហ៊មតែទង្វើរបស់ម្នាក់នេះដែលជាអ្នកស្រឡាញ់ណាណាมันបានដូចជាទង្វើអ្នកដែលខ្លួនស្រឡាញ់នោះទេចង់និយាយថាអ្នកដែលគាត់ជាអ្នកស្រឡាញ់នេះគាត់អាចបានធ្វើអាម៉ាលអ៊ីបាដាច្រើនគាត់មិនបានបួសច្រើនគាត់មិនបានអីច្រើនទេណាដូចជាខ្លួនអ្នកដែលខ្លួនស្រឡាញ់ទេអ្នកដែលខ្លួនស្រឡាញ់នោះគឺជាអ្នកដែលធ្វើអាម៉ាលអ៊ីបាដាទៅចំពោះអល់ឡោះសុបហានាហ៊ូវ៉ាតាឡាច្រើនអញ្ចឹងពួកគាត់មានខ្លាចលោបែកគ្នាពួកកាលនៅលើឌុនយ៉ាគាត់ស្រឡាញ់គ្នាក៏រាប់អានគ្នាក៏នៅជាមួយគ្នាហើយដល់ពេលទង្វើអាម៉ាលអ៊ីបាដាតរបស់ពួកគាត់មានអ្នកខ្លះច្រើនអ្នកខ្លះតិចទៅអ្នកខ្លះចង់និយាយថា
វាមិនស្មើគ្នាទេព្រោះសាបត្តិដូចគ្នាមែនប៉ុន្តែអ្នកខ្លះធ្វើច្រើនជាងអ្នកផ្សេងទៅទៀតអញ្ចឹងនៅពេលណាដែលធ្វើច្រើនជាងប៉ះឡើច្រើនជាងអញ្ចឹងពួកគាត់ខ្លាចមិនបានរស់នៅជាមួយគ្នាមិនបានចង់និយាយថានៅជិតគ្នានៅថ្ងៃកិយាមាត់ឯណោះអញ្ចឹងបានសួរនប៊ីសល្លឡោះអាឌីហ៊ីវ៉ាសាឡាំទៅនប៊ីថាអញ្ចឹងអលម៉ារអ៊ូម៉ាមានអហាបមានន័យថាមនុស្សម្នាក់គឺគាត់នៅជាមួយអ្នកដែលខ្លួនស្រឡាញ់នឹងហើយគាត់ស្រឡាញ់អ្នកនេះគាត់ស្រឡាញ់អ្នកនោះណាដែលពួកគាត់ទាំងអស់គ្នាជាអ្នកតកវកោតខ្លាចទៅចំពោះអល់ឡោះសុបហានាវតាឡាធ្វើអំពើល្អបើទោះបីជាមាននោណាម្នាក់ក្នុងចំណោមពួកគាត់ធ្វើអាម៉ាល់អ៊ីបាដច្រើនជាងអ្នកផ្សេងក៏ដោយក៏ពួកគាត់ប៊ីអ៊ីធនីឡាបានចូលសុរគអ៊ីនសាអល់ឡោះប៊ីអ៊ីធនីឡាបានចូលសុរគហើយពួកគាត់នឹងនៅជាមួយគ្នាប៉ុន្តែគេហៅថាឋានៈគឺមានការខុសគ្នាណាដោយសារតែទង្វើអាម៉ាលីបដដែលពួកគាត់បានសាងនៅលើទុនយ៉ានេះមានការខុសប្លែកគ្នាដែរមានការកហៅតាអ្នកខ្លះច្រើនទៅអ្នកខ្លះទីទៅអ្នកខ្លះប៉ុណ្នេះអ្នកខ្លះប៉ុណ្ណោះអញ្ចឹងពេលណាដែលពួកគាត់បានចូលសុរិយោទាំងអស់គ្នានោះក៏កហៅថាតំណែងឬក៏ឋានៈទូនីតិឋានៈហ្នឹងក៏មានការខុសគ្នាដែរតែនៅក្នុងសុរិយោជួបជុំគ្នានៅក្នុងសុរិយោរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអ៊ូលាអញ្ចឹងនៅក្នុងកន្លែងនេះបង្ហាញថាច្បាប់អ៊ីស្លាមប្រាប់យើងណាឲ្យយើងស្រឡាញ់ឬក៏លើកទឹកចិត្តយើងឲ្យយើងរាប់អាននរណាម្នាក់ឲ្យយើងស្រឡាញ់នរណាម្នាក់ណាដែលជាអ្នកមានអ៊ីម៉ានមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដើម្បីយើងបានរស់នៅជាមួយគាត់នៅក្នុងសុគតិឯណោះអញ្ចឹងនៅពេលណាដែលយើងស្រឡាញ់គាត់ណាយើងចូលចិត្តគាត់យើងធ្វើតាមគាត់គ្រប់បែបយ៉ាងទាំងអស់ដែលជាអាម៉ាត់អ៊ីបាដាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងសូមឲ្យបងប្អូនណានៅពេលណាដែលយើងរាប់អានគ្នាយើងស្រឡាញ់គ្នាយើងអីហ្នឹងសូមឲ្យមានការរាប់អានគ្នាស្មោះដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងប៊ីអ៊ីធនីឡាយើងនឹងបានចូលសុគតនៅថ្ងៃគីយ៉ាមាត់អ៊ីនសាអល់ឡោះប៊ីអ៊ីធនីឡា هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته